សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះឆានែលខ្ញុំបាននាំមករំប្រិយមិត្តមកជួបនៅតបព័ត៌មានមួយមានចំណងជើងថារំភើបចិត្តណាស់ទីបំផុតលោកពូដែលត្រូវបានគេបិទផ្លូវនោះពេលនេះគាត់មានស្នាមញញឹមវិញហើយតែមុននឹងចូលដល់អត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតដោយដែលប្រិយមិត្តបានទទួលជ្រាបខ្លះខ្លះរួចមកហើយដែលកាលពីរសៀលថ្ងៃទី4ខែធ្នូឆ្នាំ2019ក្រុមគ្រួសារមួយមានទុក្ខដ៏សែនក្រៀមក្រំជាទីបំផុតនឹងបានស្នើទៅសុំទៅដល់ប្រមុខថ្នាក់ដឹកនាំដែលមានសម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជារួមទាំងសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនសូមមេត្តាជួយដល់ក្រុមគ្រួសារគាត់ផងព្រោះតែផ្ទះរបស់គាត់រស់នៅសពថ្ងៃនេះត្រូវគេបិទផ្លូវមិនអាចជិះម៉ូតូចូលផ្ទះបាននោះទេចាក្នុងនេះដែរនាខណៈពេលនោះបើយោងតាមរយៈកិច្ចសម្ភាសរបស់លោកខេ01រួមជាមួយក្រុមគ្រួសាររូបនេះបាននិយាយរៀបរាប់ទាំងអួលដើមកននិងទឹកភ្នែកស្រក់មិនដឹងខ្លួនដោយមានខ្លឹមសារយ៉ាងដូចនោះថាផ្ទះដែលគាត់សាងសង់រស់នៅសពថ្ងៃនេះនៅសល់ពេលតែប៉ុន្មានថ្ងៃទៀតប៉ុណ្ណោះគេនឹងធ្វើរបងបិទផ្លូវទាំងសងខាងទាំងអស់ដែលជាហេតុធ្វើឲ្យខ្ញុំមិនអាចចេះសំទោខ្ញុំមិនមានផ្លូវចេញទៅក្រៅបាននោះទេដូច្នោះហើយមានតែផ្លោះរបងដើម្បីចូលផ្ទះចានឹងចេញទៅក្រៅហើយប៉ុន្តែកូនស្រីរបស់ខ្ញុំរួមទាំងចៅពួកគេមិនអាចផ្លោះរបងរួចនោះទេព្រោះថារបងនៅទីនេះខ្ពស់ខ្ពស់ខ្លាំងណាស់ចាអ៊ំប្រុសរូបនេះបានបន្តទៀតថាខ្ញុំក៏បានចរចាសុំទិញដីគេដើម្បីធ្វើផ្លូវដើរដែរប៉ុន្តែគេលក់ក្នុងតម្លៃថ្លៃកប់ពពកដោយ1ម៉ែត្រតម្លៃ 20,000 ដុល្លារហើយ1ម៉ែត្រនេះគ្រាន់តែអាចជិះម៉ូតូបានប៉ុណ្ណោះនឹងតម្រូវឲ្យខ្ញុំកាត់ដីរបស់ខ្ញុំ1ម៉ែត្របន្ថែមទៀតឲ្យគេទើបគេយល់ព្រមចាយ៉ាងណាមិញបន្ទាប់ពីរឿងមួយនេះត្រូវបានមហាជនក្នុងបណ្ដាញសង្គម Facebook មានចិត្តអាណិតអាសូរជាពន់ពេកនិងបាននាំគ្នាសារចែករំលែករហូតបានដឹងឮទៅដល់លោកជំទាវហ៊ុនចន្ទថុលរួមជាមួយឯកឧត្តមសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់រួចមកកាលពីរសៀលថ្ងៃទី6ខែធ្នូឆ្នាំ2019ឯកឧត្តមនិងលោកជំទាវហ៊ុនចន្ទថុលបានជួបពិភាក្សាជាមួយនឹងក្រុមគ្រួសារខាងលើនេះដើម្បីជួយស្វែងរកដំណោះស្រាយជូនពួកគាត់ព្រោះតែសល់ពេលមួយថ្ងៃទៀតប៉ុណ្ណោះទន្ទឹមនឹងនេះដែរក្រោយពីពិភាក្សានិងស្វែងរកដំណោះស្រាយអស់រយៈពេលប្រមាណថ្ងៃរួចមកនាររសៀលកាលម្សិលចាសសំទោសកាលពីម្សិលមិញនេះថ្ងៃទី12ខែធ្នូឆ្នាំ2019ពិតជាត្រេកអរជំនួសក្រុមគ្រួសារខាងលើខ្លាំងណាស់ដោយពេលនេះផ្ទះរបស់អ៊ំប្រុសខាងលើគឺមានផ្លូវអាចជិះម៉ូតូចូលផ្ទះបានវិញហើយដោយម្ចាស់ដីក្បែរអ៊ំប្រុសរូបនោះបានយល់ព្រមដោះដូរដីគ្នាជាមួយនឹងគាត់ចំនួន1ម៉ែត្រម្នាក់ទុក
សម្រាប់អំប្រុសខាងលើនេះមានផ្លូវសម្រាប់ធ្វើដំណើរចេញចូលចាអត្តបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា